ជំរាបសួរវីដេអូនេះខ្ញុំចង់បង្ហាញអំពីរបៀបបង្កើត interface ហើយនិងរបៀបបញ្ចូល code ទៅសេ code ដើម្បីបង្កើត interface មួយដើម្បីធ្វើការគណនា win load ហើយនឹងហ្នឹងហើយពាក់ព័ន្ធជាមួយនឹង win load ហើយនេះគឺជា interface ដែលយើងមុនដំបូងយើងត្រូវបង្កើត interface ដើម្បីបង្កើត interface គឺយើងប្រើ tool ទាំងអស់ហ្នឹងដែលគេឲ្យមកយើងមើលតាមហ្នឹងទៅនឹងបន្តមកទៀតដើម្បីបញ្ចូលដើម្បីអានេះគ្រាន់តែជា interface ហើយដើម្បីទៅសេ code ឲ្យវាដំណើរការបានគឺយើងត្រូវ call back ហើយ code ដែលពួកខ្ញុំបញ្ចូលហ្នឹងគឺបញ្ចូលទៅក្នុង calculation អញ្ចឹងចូលកន្លែង call back view ហើយនេះគឺជា code ដែលពួកខ្ញុំបញ្ចូលដើម្បីគណនា win zone ហើយនិង win load អញ្ចឹងមុនដំបូងនេះគឺជាការកំណត់បញ្ញត្តិដើម្បីគឺជាតម្លៃលេខដែលយើងត្រូវបញ្ចូលកន្លែង string ខាងលើហ្នឹងមាន height មាន weight មានអីហ្នឹងរហូតមកដល់ក្រោមនេះអញ្ចឹងយើងបញ្ចូលវាពីលើចុះក្រោមដោយសារវា run ពីលើចុះក្រោមមកហើយខាងក្រោមនេះគឺតគ្នាអញ្ចឹងយើងកំណត់តម្លៃបញ្ចូលរបស់ elevation នេះគឺជាបញ្ញត្តិដែលយើងបញ្ចូលមុនដំបូងដើម្បីឲ្យវាគណនានេះគឺជា code ម្ដុំនេះគឺជា code ដើម្បីគណនា win zone អញ្ចឹងយើងបញ្ចូលវាពីលើចុះក្រោមម្ដុំនេះគឺការ code ដើម្បីបញ្ចូលតម្លៃ z ហើយខាងក្រោមនេះគឺជាការកំណត់លក្ខខណ្ឌឲ្យ zone ការកំណត់លក្ខខណ្ឌ zone win direction ហើយនិងល្បឿនហើយបន្តមកទៀតការគណនាខាងក្រោមនេះគឺ code ដើម្បីគណនា interface ដែលយើងបង្កើតមកនេះមានគណនាzone area external pressure head velocity ហើយនិង external pressure ហ្នឹងសរុបមកវិញដើម្បីបង្កើត interface នេះបានមុនដំបូងយើងបង្កើត interface ជាសំណើយើងចាប់វាដាក់ design ដែលយើងចង់បានដែលយើងចង់បញ្ចូលហើយនឹងលទ្ធផលដែលយើងចង់បានបន្តមកទៀតពួកយើងបញ្ចូល code ចូលទៅក្នុងកន្លែងណាមួយដែលយើងចង់យើងត្រូវបញ្ចូល code ហើយពួកយើងបញ្ចូលកន្លែង calculation មួយហើយនឹងកន្លែង reset មួយយើងបញ្ចូលកន្លែង calculation គឺយើងបញ្ចូលវាrun ឲ្យវា run ដើម្បីតាម switch ពីលើចុះក្រោមមកហើយពេលយើងដាក់ឲ្យកន្លែង calculation ក៏កែពីលើចុះក្រោមមកដែរអញ្ចឹងខ្ញុំនឹងបង្ហាញ code ដែលពួកយើងធ្វើបានយកកន្លែង run នេះនេះគឺជាផ្ទាំង interface ដែលពួកយើងបង្កើតបានអញ្ចឹងដើម្បីយើងអាចបញ្ចូលតម្លៃលេខបានយកកម្ពស់របស់អាគារ8ទទឹងរបស់អាគារ10ហើយនឹងបណ្ដោយ14យក elevation វា8ហើយយកមុំអានេះគឺជាជម្រើសដែលមុំយើងចង់យក90 degree ឬក៏0 degree កន្លែងនេះគឺជា category របស់ region របស់យើងខ្ញុំយកលេខ4ហើយ speed របស់វាខ្ញុំយក26អញ្ចឹងដើម្បីយើង run វាមកយកកន្លែង calculation អានេះគឺជា win zone ដែលយើងបានមកហើយយើងចង់គណនាតម្លៃនេះដែលយើងចង់បានយើងគ្រាន់តែបដូរកន្លែងវានឹងចេញតម្លៃឲ្យចឹងសរុបមកវិញនេះគឺជា interface ដែលពួកយើងបង្កើតបានដើម្បីគណនា win zone ហើយនិងគណនា external wind pressure បើយើងចង់បញ្ចូលតម្លៃថ្មីទៀតយើង reset វាមក
រីហើយយើងបញ្ចូលlạiផ្សេងទៀតដែលយើងអាចធ្វើបានក្នុង interface មួយនេះយើងអាចបញ្ចូលបាន win ច្រើនករណីយើងអាចបញ្ចូលចំពោះគ្រប់ករណីអាគារទាំងអស់ដែលយើងបានសិក្សាគ្រប់ទាំងអស់មាន3ករណីអញ្ចឹងនេះជាទៅការបញ្យល់របស់ខ្ញុំអស់ហើយសូមអរគុណ